Get up ព្រឹកនេះត្រូវប្រញាប់ក្រោកហើយគឺត្រូវតែរហ័ងរៀបចំឆាប់ឆាប់ព្រោះមានណាត់ប្រញាប់យ៉ាងណាក៏ត្រូវតែប្រយ័ត្នបត់ឆ្វេងស្ដាំត្រូវគោរពច្បាប់ត្រឡប់មកផ្ទះមុនយប់ស្ងាត់អូអូវិបត្តិថ្ងៃនេះកាត់តប់ជួបវិបត្តិនិយាយប្រាប់មកខ្ញុំចាំស្ដាប់គឺបែបនេះឬទៅស្ងៀមស្ងាត់រឿងជីវិតមានសើចមានយំមិនថារូបខ្ញុំមិនថាគេមានក្រមិនផ្ទៃរួដោយប្របីរួដោយថ្លាថ្លៃរួមានសង្ឃឹមខ្សែជីវិតចូលកុំតូចចិត្តកុំតូចចិត្តព្រោះរូបមិនស្អាតចឹងរាយសម្បត្តិខ្វះខាតទៅគួរបារម្ភកុំតូចចិត្តបើគេសាយំកុំតូចចិត្តទៅជួបទុកធំខំខំស៊ូស៊ូកុំតូចចិត្តព្រួងខ្លួនក្រក្រៃយកចំណេះសង្ឃឹមណាត់ថ្លៃសង្កំឡៃខ្លួនឯងកុំតូចចិត្តស្នេហ៍នំចំបែងកុំតូចចិត្តតែនៅម្នាក់ឯងរួពឹងខ្លួនឯងប្រឹងប្រែងកុំសម្រេចតែតែរហ័ងរៀបចំឆាប់ឆាប់ព្រោះមានណាត់ប្រញាប់យ៉ាងណាក៏ត្រូវតែប្រយ័ត្នបត់ឆ្វេងស្ដាំត្រូវគោរពច្បាប់ត្រឡប់មកផ្ទះមុនយប់ស្ងាត់អូអូវិបត្តិថ្ងៃនេះកាត់ទុកជួបវិបត្តិនិយាយប្រាប់មកខ្ញុំចាំស្ដាប់គឺបែបនឹងឬទៅស្ងៀមស្ងាត់រឿងជីវិតមានសើចមានយំមិនថារូបខ្ញុំមិនថាគេមានក្រមិនផ្ទៃរួដោយប្របីរួដោយថ្លាថ្លៃរួមានសង្ឃឹមខ្សែជីវិតចូលកុំតូចចិត្តកុំតូចចិត្តព្រោះរូបមិនស្អាតចង្រិយាសម្បត្តិខ្វះខាតទៅគួរបារម្ភកុំតូចចិត្តបើគេសាយំកុំតូចចិត្តទៅជួបទុកធំខំខំស៊ូស៊ូកុំតូចចិត្តព្រោះខ្លួនក្រក្រៃយកចំណេះសង្ឃឹមណាត់ថ្លៃសង្កំឡៃខ្លួនឯងកុំតូចចិត្តស្នេហ៍នាំចំបែងកុំតូចចិត្តតែនៅម្នាក់ឯងរូបពឹងខ្លួនឯងប្រឹងប្រែងកុំសម្រេចបើគេសាយំកុំតូចចិត្តទៅជួបទុកធំខំខំស៊ូស៊ូកុំតូចចិត្តព្រោះខ្លួនក្រក្រៃយកចំណេះសង្ឃឹមណាត់ថ្លៃសង្កំឡៃខ្លួនឯងកុំតូចចិត្តស្នេហ៍នាំចំបែងកុំតូចចិត្តតែនៅម្នាក់ឯងរូបពឹងខ្លួនឯងប្រឹងប្រែងកុំសម្រេចចំបែងតែខ្លួនឯងពេលគេទៅបាត់មេឃងងឹតឲ្យចិត្តរីងរៃឲ្យនឹកឲ្យគិតស្រមៃធ្លាប់មានថ្លៃនៅក្បែរកាយយ៉ាតែពេលនេះពេលនេះខ្ញុំនៅម្នាក់ឯងទំនុកភ្លេង
tay tam chất chư chấp mình khăng mình công mình tha mình sọp riêm ra chất lộp sờ lạnh phần na cứ nơ đò đài mình sống oi bóng vơ vênh tua trời Sampai